Thank you.
ាមាញ់មាញ់ញ៉ាំថាទៅបោះនៅជាការតែតែគាត់តែទិញទឹកទិញចានបាយហើយចុះទៅដល់ម៉ែមីងឯងឃ្លៀងឡើងឡើងជោកម្ដងទៀតបាត់ហើយតែឥឡូវហ្នឹងពងតែតោហ្នឹងថាទៅបោះណានេះមើលឃ្លៀងស្ឹងគ្រប់កន្លែងទាំងអស់អញ្ចឹងនឹងថាកន្លែងណាពូបោះឲ្យវាមានឲ្យវាតាមរងហ្នឹងដឹងទៅណានេះដឹងទៅណាទៅនៅណាទៅណៃទៅទៅសមកចង់ទៅសមកលយវិញទៀតឥឡូវវាអស់ជំរឿសហើយណាតែមិនជំរឿសខ្ញុំមានពីរជំរឿសខ្ញុំថាខ្ញុំទៅអាមាត់អូចុះពីទៅសោះស្ដុកមានថ្មមានបាត់អូមួយហ្នឹងខ្ញុំហៅទៅរកគៀនទៀនហ្នឹងក៏លោមានណាណៃអីដល់ទៅពេលទៅដល់គេឈូសខ្ទេចស្អាតផ្លឹងនេះអាប់លើទៅនេះលើឡានចូលឡើងមកដល់ពេលទៅអញ្ចឹងទៅមកខូចខូចខូចផ្លែនមួយហើយដល់ពេលយកចូលទៅជាការតែភ្លៀងខ្លាំងពេកខូចផ្លែនមួយទៀតឥឡូវហ្នឹងទៅណាញ៉ែញ៉ៃញ៉ៃញ៉ៃបែរវ៉ាន់យកទៅពេញវិញឡាម៉ោង4ម៉ោង5ទៅពេញទៅចាប់ពេញហើយតាមតែមើលមិនបានមិនដឹងទេទាំងអស់គ្នាយើទៅមកនេះមកមុជទឹកទៅនេះមកមុជទឹកទៅឥឡូវនេះនៅកន្លែងថ្មមួយដាក់ទៅនេះកន្លែងនោះហុយហុយដូចគេទៅបកាត់ភ្លើងយើទៅបកុំមកភ្លៀងយើទៅបោះកន្លែងនេះបានហើយបើបងមកភ្លៀងបោះកន្លែងហ្នឹងបានតែមើលឥឡូវសភាពមើលអ្នកអស់ឲ្យមើលខ្លាំងមែនទេហើយកាតាបខ្ញុំសុខព្រមលេងបានទេមកដាក់ចឹងដល់នេះនោះកទៀតអើយគេត្រូវគេខុសនេះតែគេខុសទេគេទៅពេញវិញគេទៅពេញវិញប្លុកប្លុកថាមកនោះរីនោះឥឡូវថាមកបោះតង់ឥឡូវយើងធ្វើប្លុកលក្ខណៈថាបើល្ងាចមកវិញណាបើល្ងាចវិញហ្មងពុំមានដល់ដំណាក់ការហ្នឹងហីហងកន្លែងណាបោះគាត់បានទេយីទៅអស់អស់លេងហ្មងហើយខ្ញុំប្លុកខ្ញុំប្រើកាមេរ៉ាទូទីរហូតហើយដោយសារតែខ្ញុំដកអាធំនោះមកប្លុកកើតទេព្រោះឲ្យភ្លៀងខ្លាំងណាស់អើហើយថតឲ្យអ្នកខ្ញុំមើលតង់នៅក្នុងនេះកៃក្នុងនេះពីពីបែកក្នុងនេះរឹងក្នុងនេះឥឡូវរឹងបាល់ហើយរឹងបាល់ហើយហើយមហោបនៅក្នុងកតាយើងត្រូវឯនៅក្នុងកតាថាធ្វើមហោបហូបវាបានធ្វើហូបទេមើលមកចឹងនេះចឹងចាប់ហ่ะចាប់ហ่ะចាប់ហ่ะវាចាប់មកចាប់ស្ដាច់តង់ក៏ស៊ូមួយដែរនិយាយស្ដាច់តង់ក៏ស៊ូមួយដែរមានមួយទឹកលេងឥឡូវមួយទឹកលេងឥឡូវថតទាំងភ្លៀងហើយអ្នកទាំងអស់គ្នាមើលហើយចាំប៉ុណ្្នឹងហើយចាំមើលអត់មានចាំមើលឯងព្រោះប្លង់នេះមានតែទៀះហ្នឹងហើយសាច់ចូលមកទៀតមានមានប្លង់នេះមានងាយទៅទៀះហ្នឹងហើយប៉ុណ្្នឹងហើយអឺនិយាយទៅភ្លៀងក៏ភ្លៀងតែអត់ស្ដាយនិយាយទៅព្រោះអីខ្ញុំដាក់ចិត្តតាមខ្ញុំមកគិរីរុំហើយខ្ញុំត្រូវទៅធ្វើវាបាន
ខ្ញុំត្រូវតែមកម្នាក់ឯងខ្ញុំត្រូវតែស្វែងរកអីដែលថ្មីខ្លួនឯងបានទោះបីវាមិនបានដូចចិត្តថាយើងបោះតង់អីមកអែមមិនក្រោយក៏ប៉ុន្តែយេគឺសុបាយចិត្តមែនតើនៅការធៀបបែបនេះដោយសារថាខ្ញុំគឺលក្ខណៈថាមនុស្សដែលអ៊ូអាប់នៅកន្លែងការងារខ្ញុំ stress ខ្ញុំហត់មួយជីវិតខ្ញុំហត់មួយរឿងគ្រប់យ៉ាងទាំងអស់ស្នេហាគ្រួសារមិត្តភ័ក្តិការងារបុកមកចូលខ្ញុំទាំងអស់អញ្ចឹងគឺខ្ញុំមិនស្ដាយទេមួយសម្រាប់ខ្លួនឯងសម្រាប់មកនេះទោះបីឥឡូវនឹងឃ្លៀងខ្លាំងមកកន្លែងបោះតង់ឃើញមិនក្តៅក៏សុបាយចិត្តមែនតើហើយតែប៉ុន្តែខ្ញុំមានរឿងចង់និយាយច្រើនមែនតើខ្ញុំថាបើសិនជាបានបោះតង់ណាបានបោះតង់ទៅខ្ញុំនិយាយរឿងខ្លួនឯងតាមជួបមករយៈចុងក្រោយនឹងវាមិនខ្មិចហើយអ្នកធ្លាប់មើលវីដេអូចាស់របស់ខ្ញុំអ្នកធ្លាប់មើល YouTube ចាស់របស់ខ្ញុំធ្លាប់ប្រកាសចេញយ៉ាងហោចក៏3ខែឬក៏2ខែខ្ញុំចេញវីដេអូម្ដងដល់ពេលឥឡូវស្ងាត់គឺ channel ហ្នឹងគឺអាចនិយាយបានថា channel មួយធំហ្នឹងគឺខ្ញុំឈប់ធ្វើលក្ខណៈ vlog ដូចអញ្ចឹងហើយគឺខ្ញុំធ្វើលក្ខណៈវីដេអូសង្ខេបដូចជាវីដេអូ B-roll អីចឹងខ្ញុំធ្វើខុសហ្នឹងមែនតែបើសិនជាខ្ញុំធ្វើ vlog លេងហីហើយបើសិនជានេះខ្ញុំធ្វើវីដេអូនៅក្នុង YouTube ថ្មីរបស់ខ្ញុំហើយគេទៅរឿងច្រើនខ្ញុំចង់និយាយរឿងច្រើន4មុខខ្ញុំចង់និយាយមករឿងមកវែកមុខវែកមុខហ្នឹងហើយឥឡូវយេប៉ណ្ណឹងហីចាំមើលមិនបាច់ចាំនិយាយតអាភាកនេះបន្តទៀតពេលដល់នេះឥឡូវខ្ញុំចេញនិយាយរមឯងដាច់ចិត្តចេញទៅហើយទាំងអាឡៃចាប់តែតែរសាតែឃ្លៀអូទៅខាត់ទៅរសាមានដល់ខ្ញុំដល់តាត់យ៉ាងមួយចាំខាត់ឃ្លៀបងខំខំដល់កអត់ទូមេខំខំឥឡូវបានមើលទេរបៀបអាពេលរាំងឥឡូវមើលអាពេលឃ្លៀបងយ៉ាចូលមកយ៉ាមកកាមេរ៉ាតំកាមអីអត់មានដោះដោហ្នឹងព្រៀងអត់មានដោះដោហើយកតាមដាក់ចេះហ្មងនេះតាមតាដាក់ថាព្រៀងវាកើតឯងឆោហ្នឹងហ្នឹងផងទូតាមហ្នឹងហ្នឹងផងហ្មងតិចអស់ហើយតាតាទូតាមហ្នឹងមានវាបន្តផងខ្លាចព្រៀងអត់ចាប់ដែររ៉ាំរ៉ាំរ៉ាំផងមិនណាមិនមិនចាញ់ព្រួយមិនមកមិនលឿនតែមកបានបោះតាមនេះបោះតាមណាចេះចេះដល់ចឹងទៅកកងវត្តហ្នឹងឃើញណាកកងវត្តហើយផងដល់អស់ស្មមកណាទីចោលមកតាមមកទៅចាស់វិញអត់ណែឡើងព្រៀងហើយមួយមេឆ្លាតបាត់ហើយ